នៅពេលរឿងរបស់ផាំងម៉ៅឬ Fat Cat ដែលលោតទឹកសម្លាប់ខ្លួនធ្វើឲ្យមានការភ្ញាក់ផ្អើលអាណិតសោកស្ដាយពីប្រជាជនទូទាំងប្រទេសចិននិងល្បីដល់បណ្ដាប្រទេសនានាផងដែរប៉ុន្តែរឿងដែលគួរឲ្យសង្វេគបំផុតជាងនេះទៀតនោះគឺនៅពេលដែលប្រជាជនដែលមានទឹកចិត្តដឹងឮរឿងរ៉ាវរបស់ផាំងម៉ៅអាណិតក៏ខំដាក់កាម៉ងអាហារយកទៅដាក់សែនឲ្យផាំងម៉ៅនៅកន្លែងដែលគាត់លោតទឹកតែបែរជាត្រូវម្ចាស់ហាងបោកប្រាស់ដោយបន្លំដាក់ទឹកនិងប្រអប់ទទេឲ្យទៅវិញទើបធ្វើឲ្យមានការផ្ទុះកំហឹងយ៉ាងខ្លាំងតើសង្គមយើងមានរឿងអ្វីកើតឡើងហើយអ្វីក្មេងប្រុសដ៏បរិសុទ្ធម្នាក់ពេលនៅរស់ត្រូវគេបោកប្រាស់អស់ទាំងលុយនិងជីវិតតែដល់ពេលស្លាប់ទៅជាខ្មោចហើយនៅត្រូវអ្នកលក់ថោកទាបបោកប្រាស់ទៀតតើហេតុអ្វីបានជារឿងរ៉ាវរបស់ក្មេងដែលមិនស្គាល់បានធ្វើឲ្យយើងគ្រប់គ្នារំញោចអារម្មណ៍កាត់ចិត្តអាណិតក្តុកក្តួលទៅបានខ្ញុំយល់ចិត្តរបស់បងប្អូនណាស់ហេតុអ្វីបានជាមហាជនទូទៅនាំគ្នារញ្ជួលចិត្តហើយយកចិត្តទុកដាក់ខ្លាំងក្នុងរឿងនេះតាមពិតទៅប្រហែលជាពួកយើងកាលនៅវ័យក្មេងគឺធ្លាប់ធ្វើជាផាំងម៉ៅម្នាក់នោះហើយនៅក្នុងសង្គមយើងនេះក៏មានមនុស្សដូចជានារីម្នាក់ដែលត្រូវប្តីច្រានទម្លាក់ប៉ុនប៉ងសម្លាប់ដើម្បីទ្រព្យនៅប្រទេសថៃនោះដែរតើហេតុអ្វីបានជាបុរសល្អត្រូវជួបនឹងស្រីបីសាច់ចិញ្ចក់ឈាមហើយនារីល្អបែរជាត្រូវជួបនឹងបុរសថោកទាបទៅវិញហេតុអ្វីបានជាមនុស្សស្មោះត្រង់តែងតែត្រូវឈឺចាប់ត្រូវគេជន់ឈ្លីមតិភាគច្រើនលើបណ្ដាញសង្គមគឺនិយាយតែរឿងស្រីចិញ្ចក់ឈាមអ្នកខ្លះនិយាយរឿងប្រុសថោកទាបអ្នកខ្លះនិយាយរឿងស្នេហាប៉ុន្តែខ្ញុំយល់ថាឆ្លៀតក្នុងឱកាសនេះខ្ញុំចង់បញ្ចេញមតិយល់ឃើញខ្លះៗក្នុងនាមជាយុវជនវ័យក្មេងម្នាក់តើគួរតែប្រឈមមុខនឹងការបរាជ័យដោយវិធីណារឿងទី2គឺបញ្ហាការអប់រំកូនខ្ញុំបានទៅស្វែងយល់ពីគ្រួសារដើមរបស់ផាំងម៉ៅឃើញថាឪពុកម្ដាយរបស់គេលែងលះគ្នាតាំងពីគេនៅវ័យក្មេងម្លេះបានបងស្រីនៅមើលថែតាំងពីតូចរហូតមកខ្វះក្តីស្រឡាញ់និងភាពកក់ក្ដៅពីឪពុកម្ដាយដូច្នេះខ្ញុំគិតថាតើយើងគួរត្រូវអប់រំកូនដោយវិធីសាស្ត្រណានៅពេលដែលខ្ញុំបានឃើញសារតាក់ទងគ្នារវាងផាំងម៉ៅនិងស្រីម្នាក់នោះហើយយើងក៏ដឹងថាមុនដំបូងម្នាក់នោះបានផ្ដល់តម្លៃផ្នែកផ្លូវចិត្តដូចជាកោតសរសើរលើកទឹកចិត្តជាវីរបុរសមានទេពកោសល្យខ្ពស់ចឹងទៅក្រោយពេលដែលផាំងម៉ៅបានទទួលអារម្មណ៍ដែលគេលើកទូនោះហើយនាងក៏ចាប់ផ្ដើមរកគ្រប់វិធីដើម្បីសុំលុយម្ដងដែលយើងនាំគ្នាហៅថាបីសាច់ចិញ្ចក់ឈាមនោះហែងខ្ញុំតែងតែគិតថាប្រសិនបើក្មេងប្រុសនោះមានកុមារភាពរីករាយបានទទួលភាពកក់ក្ដៅថ្នាក់ថ្នមមើលថែពីឪពុកម្ដាយបានល្អប្រហែលជាគេមិនត្រូវការទាមទារចង់បានអ្វីដែលគេហៅថាតម្លៃអារម្មណ៍នោះឡើយកន្លែងនេះហើយដែលឪពុកម្ដាយគ្រប់គ្នាគួរតែពិចារណាឡើងវិញពួកយើងបង្កើតកូននោះមកគឺមិនមែនសម្រាប់ទុកឲ្យចិញ្ចឹមយើងពេលចាស់ទៅទេយើងបង្កើតកូនមកគឺសម្រាប់កំដរមើលថែមើលឃើញជីវិតមួយធំធាត់ពីមួយថ្ងៃទៅមួយថ្ងៃកូនគ្រប់រូបគួរតែទទួលបានការធ្វើល្អដាក់ជានិច្ចនៅពេលដែលអ្នកសម្រេចចិត្តជ្រើសរើសចង់បង្កើតកូនម្នាក់អ្នកត្រូវតែប្រាកដចិត្តថាមានពេលវេលាថវិកាគ្រប់គ្រាន់ដើម្បីចិញ្ចឹមបីបាច់អប់រំមើលថែគេឲ្យបានល្អពីព្រោះអ្នកនឹងមិនបានដឹងទេថានៅពេលដែលពួកគេធំឡើងដោយមិនទទួលបានក្តីស្រឡាញ់និងភាពកក់ក្ដៅពួកគេពិតជាអាចចាញ់ល្បួងអ្នកដទៃរល្បិចឲ្យស្គាល់គ្រាប់នេះពិតមែនខ្ញុំយល់ថារឿងទី1ក្នុងនាមជាឪពុកម្ដាយគេអ្នកអាចមិនមានទ្រព្យច្រើនរបររកស៊ីមិនធំដុំជោគជ័យប៉ុន្តែប្រសិនបើអ្នកមានកូនហើយអ្នកដាច់ខាតត្រូវតែផ្ដល់ក្តីស្រឡាញ់ថ្នាក់ថ្នមកូនគ្រប់គ្រាន់រឿងទី2យើងត្រូវតែនិយាយប្រាប់កូនថានៅលើโลกនេះគ្មានរបស់អ្វីដែលមានតម្លៃលើសអាយុជីវិតយើងទេហើយប្រសិនបើការលះបង់របស់កូនទៅច្រើនហើយនៅតែមិនទទួលបានការស្រឡាញ់គេមិនសូវស្រឡាញ់កូនទេឬក៏កូនបានធ្វើដាក់បុគ្គលណាម្នាក់ហើយគេមិនប្រកាសថាមានចិត្តស្មោះនឹងកូនត្រូវចេះកាត់ចោលត្រឹមនេះកុំឲ្យខាតបង់ទៅថែមទៀតក្មេងប្រុសម្នាក់នោះពេលសម្រេចចិត្តទៅរកមិត្តស្រីគេទាំងមិត្តភ័ក្តិនិងគ្រួសារសុទ្ធតែមិនគ្រប់គ្រងទាំងអស់ដូច្នេះហើយនៅពេលដែលបែកគ្នាគេក៏អស់សង្ឃឹមក្នុងជីវិតខ្លាំងណាស់គេមិនដឹងត្រូវដោះស្រាយជាមួយក្រុមគ្រួសារគេដោយរបៀបណាព្រោះគេពិតជាជឿជាក់ថាគេអាចរៀបការសាងគ្រួសារតូចរបស់គេបានទោះបីជាអ្នកជុំវិញខ្លួនមិនគ្រប់គ្រងក៏ក្មេងប្រុសនោះសម្រេចចិត្តទៅរកមិត្តស្រីគេហើយតែអកុហលក្មេងប្រុសទទួលបានការបោកប្រាស់និងដោះដៃចោលទៅវិញគេពិតជាមិនដឹងថាត្រូវធ្វើយ៉ាងណានោះទេដូច្នេះខ្ញុំចង់ប្រាប់ក្មេងៗថាមិនថាលើវិធីជីវិតយើងធ្វើការសម្រេចចិត្តបែបណាមិនថាខុសមិនថាត្រូវឲ្យតែកូនងាកក្រោយឪពុកម្ដាយនឹងនៅតែចាំទទួលកូនគ្រប់ពេលដដែលខ្ញុំនៅតែយល់ថាយុវវ័យយើងអាចសាងកំហុសអាចមានរបួសដើម្បីស្នេហាអាចធ្វើរឿងឈួតជាច្រើនយើងមិនស្ដាប់តាមការទូន្មានរបស់ឪពុកម្ដាយប៉ុន្តែអ្នកគួរតែប្រាប់កូនថាកូនត្រូវតែមានភាពក្លាហានទៅធ្វើរឿងដែលកូនយល់ថាត្រូវចុះកូនត្រូវតែហ៊ានជ្រើសរើសដោយក្លាហានបើជ្រើសរើសខុសក៏កុំខ្លាចកូនងាកក្រោយមកពួកយើងនៅឈរពីក្រោយខ្នងកូនជានិច្ចនេះហើយដែលខ្ញុំយល់ថារឿងរ៉ាវរបស់ផាំងម៉ៅបានផ្ដល់ដំបូន្មានឲ្យមនុស្សពេញវ័យនិងជាសារក្រើនរំលឹកស្មារតីទៅដល់បុគ្គលជាឪពុកម្ដាយគេផងនិងបុគ្គលដែលត្រៀមធ្វើជាឪពុកម្ដាយរបស់គេតើយុវជនប្រឈមមុខនឹងវិបត្តិដោយរបៀបណា
ពួកយើងអាចជួបនឹងមនុស្សល្អស្លូតត្រង់ពួកយើងក៏អាចជួបនឹងមនុស្សអាក្រក់ធ្វើបាបយើងពួកគេនឹងបង្ហាញខ្លួនជានិច្ចពួកយើងខិតខំអស់សមត្ថភាពដើម្បីដណ្ដើមឱកាសការងារឬមុខរបរមួយប៉ុន្តែពួកយើងបរាជ័យពួកយើងប្រឹងប្រែងខំយកចិត្តតាមស្រឡាញ់គេប៉ុន្តែគេមិនស្រឡាញ់យើងភាពស្មោះត្រង់របស់យើងត្រូវគេបំផ្លាញទឹកចិត្តល្អរបស់យើងត្រូវគេជន់ឈ្លីត្រូវមិត្តផាត់ក្បត់ត្រូវមនុស្សជាទីស្រឡាញ់ក្បត់ឆាកជីវិតមនុស្សគឺបែបនេះហើយអ្នកត្រូវតែជួបប្រទះរឿងរ៉ាវដែលមិនសមបំណងច្រើនណាស់អ្នកកើតមកគឺដើម្បីភ្លក្សរសជាតិជីវិតអ្នកត្រូវធំដឹងក្តីអ្នកត្រូវចាស់ទុំអ្នកត្រូវធ្វើការអ្នកត្រូវស្រឡាញ់គេអ្នកត្រូវជួបនឹងវិបត្តិខ្លះដូច្នេះហើយតើយុវវ័យយើងគួរតែប្រឈមមុខនឹងវិបត្តិដោយរបៀបណាប្រហែលជាពេលនេះសម្ដីខ្ញុំអ្នកស្ដាប់មិនចូលត្រចៀកក៏ប៉ុន្តែខ្ញុំនៅតែចង់ប្រាប់ថាមនុស្សយើងដល់វ័យពាក់កណ្ដាលជីវិតអ្នកនឹងគិតយល់រឿងមួយពេលវេលាអាចព្យាបាលគ្រប់យ៉ាងពួកយើងធ្លាប់ក្មេងធ្លាប់មានយុវវ័យភាពធ្លាប់ស្រឡាញ់គេមិនគិតពីខ្លួនឯងធ្លាប់រងរបួសពេញខ្លួនក្នុងរឿងស្នេហាប៉ុន្តែនៅពេលដែលអ្នកដើរដល់វ័យពាក់កណ្ដាលជីវិតអ្នកនឹងដឹងថាលើโลกនេះក្រៅពីស្នេហាគឺនៅមានរឿងរ៉ាវល្អៗជាច្រើនទៀតដូចជាមុខជំនួញការងារក្តីស្រមៃមិត្តភាពសាច់ញាតិនៅមានរឿងល្អជាច្រើនទៀតដូច្នេះស្នេហាវាល្អស្រស់បំព្រងហើយប៉ុន្តែបើអត់ក៏វាមិនស្លាប់ដែរប្រសិនបើមានមនុស្សស្រឡាញ់អ្នកទទួលយកក្តីស្រឡាញ់នោះហើយសោយសុខចុះប្រសិនបើគ្មានអ្នកណាស្រឡាញ់ទេសូមអ្នកស្រឡាញ់មើលថែខ្លួនឯងឲ្យបានល្អអត្ថបទបកប្រែដោយសុកគឹមទាវ